សូមគោរពនិងជម្រាបសួរត្រង់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គមYouTube ជាទីមេត្រីនៅក្នុងវេលាកណានីដែលខ្ញុំអាលិចយកអ្នកអត្ថបទព្រមមានថ្មីមេទៀតហើយដែលមានចំណងជើងថាក្រោយយឹមណារ៉ាសម្រាប់ចាត់សាងភ្នោះបុជាប្រសងស្រាប់តែអ្នកនាងសឹមសូលីកានិងគ្រូស្កែស្កាត់ទៅធ្វើរឿងនេះភ្លាម ជាការប៉ុណ្ណាកាលពីពេលថ្មីថ្មីនេះមហាជនជាច្រើនមានការភ្ញាក់ផ្អើលខ្លាំងក្រោយស្ងាត់ស្ងាត់ពិធីកលល្បីឈ្មោះលោកយឹមណារ៉ាបានសម្រេចចាត់សាងភ្នោះបុជាព្រះសង្ឃនេះបើយើងតាមកេណនីវេសប៊ុករបស់ប្រជាជនវិច័យសំណាងបានរៀបរាប់បែបនេះថាការសម្រេចចាត់សាងភ្នោះរបស់ពិធីករប្រចាំស្ថានីយទូរទស្សន៍ PNN រូបនេះគឺដើម្បីជាការបំពេញបុណ្យកុសលនិងសេចក្តីស្ងប់សុខក្នុងផ្លូវព្រះពុទ្ធសាសនាមួយរយៈ ដែលតែសាលក្រោយឃើញបែបនេះហើយនោះស្រាប់តែអ្នកនាងសឹមសូលីកាស្កាត់ទៅជួបផ្ទាល់ថ្វាយបង្គំរួចប្រាប់យ៉ាងខ្លីថាថ្ងៃនេះខ្ញុំព្រះករុណានិងក្រុមគ្រួសារបានមកក្រាបថ្វាយបង្គំលោកកូនណារាយឹមនឹងធ្វើបុណ្យចែកទាននៅវត្តព្រះសាទ5នាខេត្តសៀមរាបសូមជូនបុណ្យកុសលដែលយើងខ្ញុំបានកសាងចែកជូនដល់បងប្អូនញាតិមិត្តជិតឆ្ងាយទាំងអស់គ្នាផងចុះសូមអនុមោទនាដោយក្តីបាទជ្រះថ្លា នៅថ្ងៃអង្គារទី12ខែមេសាឆ្នាំ2022សម្រាប់បទបទនេះក៏មានតែប៉ុណ្្នឹងសូម